1963គឺជារំវត្តមួយទៀតនៅក្នុងប្រវត្តិនៃចលនាកុម្មុយនីស្តខ្មែរម្យ៉ាងពីព្រោះដូចបានលើកឡើងរួចហើយថាពួកអតីតនិស្សិតដែលបានទៅរៀននៅស្រុកបារាំងដូចជាសាឡុតសអៀងសារីនិងសុនសែនក្រសោបយកមកកាន់កាប់បានសម្រេចបកពលករកម្ពុជាដែលជាអង្គការកុម្មុយនីស្តលួចលាក់ក្រោយពីទូសមុទ្របានបាត់ខ្លួននៅខែកក្កដាឆ្នាំ1962រួចមកម្យ៉ាងទៀតពីព្រោះនៅឆ្នាំ1963ដដែលនោះពួកកុម្មុយនីស្តខ្មែរคล้ายជាផ្ទាំងស៊ីបសំខាន់ជាងគេនៃរបបសង្គមរាជនិយមហើយដល់វិញកាលនោះស្រាប់តែបដកម្មហិង្សាមួយចំនួនកើតឡើងនៅតាមបណ្ដាទីក្រុងធំធំផ្ដើមចេញជាបឋមពីស៊ីមរាបគឺជាបដកម្មរបស់សិស្សនិងនិស្សិតប្រឆាំងនឹងអាញាធរខេតខណ្ឌតែคล้ายជាការវាយប្រហារត្រង់ត្រង់ទៅលើសម្ដេចសៀនុរហូតដល់មានការដុតព្រះឆៃអលៈរបស់ព្រះអង្គដែលជាបិតានៃឯករាជ្យជាតិទីផងសម្ដេចសៀនុទ្រង់ចាប់ប្រកាន់ថាពួកបញ្ញវន្តឈិញនិយមជាអ្នកនៅពីក្រោយសកម្មភាពទាំងអស់នេះកាលនោះបញ្ជីឈ្មោះរបស់ពួកអ៊ីស្រាជនឈិញនិយមចំនួន34នាក់ដែលតុបតែងឡើងដោយលន់នល់ថែមទាំងត្រូវបានផ្សព្វផ្សាយជាសាធារណៈទីផងហើយក្នុងនោះមានទាំងឈ្មោះរបស់មេដឹកនាំកំពូល3នាក់របស់បកពលករលួចលាក់ទៅទៀតនោះគឺសាឡុតសអៀងសារីនិងសុនសែនពាក់ព័ន្ធនឹងព្រឹត្តិការណ៍នេះសាឡុតសឬប៉ុលពតក្នុងបទសម្ភាសន៍មួយជាមួយអ្នកសារព័ត៌មានយូហ្គោស្លាវីនៅឆ្នាំ1978ប៉ុន្មានខែមុនការដួលរលំនៃរបបខ្មែរក្រហមនិយាយបែបនេះថានៅឆ្នាំ1963ខ្ញុំមិនអាចបន្តនៅភ្នំពេញបានទៀតទេខ្ញុំត្រូវតែរត់ចូលព្រៃប៉ូលីសរបស់លន់នល់តាមដានសកម្មភាពរបស់ខ្ញុំដោយមិនដឹងច្បាស់ឡើយថាខ្ញុំជាអ្នកណាគឺនៅក្នុងកាលៈទេសៈបែបនេះហើយដែលនៅឆ្នាំ1963សាឡុតសនិងសមាជិក 80% នៃគណៈមជ្ឈិមបកសម្រេចចិត្តរត់ជូលព្រៃក្នុងស្រុកក្រួយឆ្មាខេត្តកំពង់ចាមនៅទីនោះពួកគេបង្កើតទីតាំងសម្ងាត់មួយដែលមានឈ្មោះថាការិយាល័យ100នឹងដែលស្ថិតនៅក្រោមកិច្ចការពាររបស់ពួកកុម្មុយនីស្តវៀតណាមហេតុអ្វីបានជាកាលសម័យនោះពួកបញ្ញវន្តឆ្វេងនិយមស្ថិតនៅក្រោមការឃ្លាំមើលនិងការធ្វើទុកបុកម្នេញពីសំណាក់ប៉ូលីសរបស់លន់នល់គេត្រូវដឹងថាពីឆ្នាំ1953ឆ្នាំដែលកម្ពុជាទទួលបានឯករាជ្យពីបារាំងរហូតដល់ឆ្នាំ1970ឆ្នាំនៃរដ្ឋប្រហារទម្លាក់សម្ដេចសៀនុមានបញ្ញវន្តពីរប្រភេទសំខាន់សំខាន់នៅស្រុកខ្មែរនៅម្ខាងមានពួកអ្នកឆ្វេងនិយមដែលរីទៅរកមនុស្សកុម្មុយជាកុម្មុយនីស្តនឹងមាននៅម្ខាងទៀតពួកស្ដាំនិយមដែលបែរទៅរកបច្ចិមលោកពួកបញ្ញវន្តទាំងពីរប្រភេទនេះដែលប្រឈមមុខដាក់គ្នាឥតស្រាកស្រានតាមរយៈទំព័រសារព័ត៌មាននិងនៅលើឆាកនយោបាយមានគោលដៅមួយខុសគ្នានិងគោលដៅមួយទៀតដូចគ្នា
គោលដៅខុសគ្នានោះគឺពួកឆ្វេងនិយមចង់បំបេះសម្ដេចសៀនុចេញពីពួកស្ដាំនិយមរីឯពួកស្ដាំនិយមចង់អូសទាញសម្ដេចសៀនុចេញពីពួកឆ្វេងនិយមចំណែកគោលដៅដូចគ្នារបស់ពួកបញ្ញវន្តទាំងពីរខាងនេះគឺក្តីប្រាថ្នាចង់រំលំរបបរាជានិយមនិងដាក់ជំនួសវិញដោយរបបសាធារណរដ្ឋសាធារណរដ្ឋប្រជាមានិតបែបកុម្មុយនីសឬក៏សាធារណរដ្ឋបែបបច្ចិមលោកនៅក្នុងន័យនេះសម្ដេចសៀនុក្នុងនាមជាបិតានៃឯករាជ្យជាតិត្រូវការរក្សានិងពង្រឹងឯកភាពជាតិទន្ទឹមនេះក្នុងនាមជាអ្នកនយោបាយមេដឹកនាំចលនាសង្គមរាជនិយមដែលប្រជាជនអ្នកស្រុកស្រែចំការស្រឡាញ់សម្ដេចសៀនុទ្រង់មិនអាចទុកចិត្តពួកបញ្ញវន្តទាំងនេះបានទេនៅក្នុងបរិបទបែបនេះអារិភាពរវាងសម្ដេចសៀនុនិងពួកបញ្ញវន្តទាំងអស់នេះដែលព្រះអង្គចោទថាបំរើផលប្រយោជន៍បរទេសគឺជាការមួយមិនអាចជៀសវាងបានទេនៅក្នុងកាលៈទេសៈនៃសង្គ្រាមត្រជាក់និងនៅក្នុងសម័យមួយដែលពួកមហាអំណាចអាមេរិកសូវៀតនិងចិនផ្ដើមលូកដៃកកូឥណ្ឌូចិនពួកបញ្ញវន្តខ្មែរទាំងពីរប្រភេទឆ្វេងនិយមនិងស្ដាំនិយមបង្កើនការវាយប្រហារគ្នាទៅវិញទៅមកបង្កើនការវាយប្រហារមកខាងទៅលើចក្រពត្តិអាមេរិកនិងមកខាងទៀតទៅលើមនោគមវិជ្ជាកុម្មុយនីសព្រមទាំងជួនកាលវាយប្រហារទៅលើអង្គសម្ដេចសៀនុត្រង់ត្រង់តែម្ដងអាយ៉ាបានជានៅក្នុងស្ថានភាពដ៏លំបាកបែបនេះសម្ដេចសៀនុរេម្ដងទៅខាងឆ្វេងនិងរេម្ដងទៅខាងស្ដាំជាលទ្ធផលនគរបាលរបស់លន់នល់ធ្វើទុកបុកម្នេញម្ដងទៅលើពួកស្ដាំនិយមម្ដងទៅលើពួកឆ្វេងនិយមជាក់ស្ដែងសោមសេរីអ្នកនយោបាយស្ដាំនិយមត្រូវរត់ចោលស្រុកនៅថ្ងៃទី1មករាឆ្នាំ1959ជាក់ស្ដែងដូចគ្នានៅថ្ងៃ13កក្កដាឆ្នាំ1960ខៀវសំផនអ្នកនយោបាយនិងជាបញ្ញវន្តឆ្វេងនិយមព្រមទាំងជាអ្នកដឹកនាំកាសែតលោកសាវ៉ាទ័រត្រូវបានគេសម្រាតខោអាវនៅកណ្ដាលថ្នល់ម្ល៉េះហើយដូចបានលើកឡើងខាងលើនៅឆ្នាំ1963សលុតសោអ៊ីងសេរីនិងសុនសែនដែលមានឈ្មោះនៅលើបញ្ជីរបស់លន់នល់ត្រូវបង្ខំចិត្តរត់ចូលព្រៃគឺពួកអស់នេះហើយរួមទាំងអ្នកដែលរត់ចូលព្រៃជាបន្តបន្ទាប់ក្រោយក្រោយមកទៀតដូចជាឈឿនសំផនហ៊ូយុននិងហ៊ូនឹមដែលសម្ដេចសៀនុហៅថាពួកខ្មែរក្រហមចាប់ពីឆ្នាំ1966ទៅយ៉ាងណាក៏ដោយចាប់ពីឆ្នាំ1963នោះទៅសលុតសោនួនជាអ៊ីងសេរីសុនសែននិងសមាជិក 80% នៃគណៈមជ្ឈិមបកคล้ายជាអ្នកបដិវត្តពេញលិញលែងជាប់រវល់នឹងអ្វីផ្សេងក្រៅពីពង្រឹងមូលដ្ឋាននយោបាយនិងបង្កើតយុទ្ធសាស្ត្រតបប្រីដើម្បីដឹកនាំបកកុម្មុយនីសរបស់ពួកគេទៅរកជោគជ័យជោគជ័យក្នុងការដណ្ដើមយកអំណាចតាមបែបហិង្សាដោយឡែកចាប់ពីឆ្នាំ1963នោះទៅសលុតសោបាត់ឈ្មោះត្បិតបានដូរអត្តសញ្ញាណបុគ្គលិកលក្ខណៈចរិតចរិយានិងសកម្មភាពរបស់បរមម្នាក់នេះលាយឡំគ្នាយ៉ាងស្អិតមួតទៅនឹងចលនាកុម្មុយនីស្តខ្មែររហូតដល់មាននាមត្រឹមជាបងលេខាឬបងទី1